បាទបងប្អូនថ្ងៃនេះជុំគ្នាល្អណាថ្ងៃនេះជុំគ្នាល្អណាស់ណាថ្ងៃនេះលោកខ្ញុំនិវត្តន៍ឯនឹងនេះទៅបើតម្រាច់ទេក៏ជុំគ្នាជុំគ្នាបាទហើយពាក់កាយវិការនិវត្តន៍មួយថ្ងៃនេះមកថតអត់បាទយកយកថតហើយចាំបានកាយវិការនេះរួមចាំកញ្ញានេះពកនឹងនេះឯដល់នេះនេះនេះចាប់ទៀតបាទជុំគ្នាបានល្អព្រឹកមិនហើយនេះចាំមកចាំបើសម្រាប់តាំងពីថ្ងៃនេះនេះមកចាំជួបណាត់ຕ້ອງជួបឲ្យបានស្គាល់គ្នាអញ្ចឹងណាហើយថ្ងៃនេះថតកាយការបត់អីចាំក៏លោកវត្តក៏មកលោកវត្តក៏មកចាំមើលបងទីនេះនោះនោះតែអត់យកចិត្តទុកដាក់ហើយចាំអត់ភ្លេចភ្លេចទៅថាយថតភ្លេចទៅចំណងជើងទៀតខ្ញុំប្រកូនថាសម្រាប់ថ្ងៃនេះមកថតកាយវិការបត់បងជាព្រះនារីបងជាព្រះនារីលោកគ្រូភ័ក្រខ្ញុំផ្ទាល់បងជាព្រះនារីឬពូជាព្រះនារីលោកគ្រូជាព្រះនារីអត់ទេអើបងអូនចែកនេះលេងទៅបីសបាយមុនចូលឡើងឆាថតហ្នឹងណាឥឡូវរៀបចំរួចរាល់ហើយឥឡូវហ្នឹងវិញចាប់ដើមហើយមិនចាប់ដើមតោះឡើងឡើងជ្រុញបើហើយបើតោះឡើងជ្រុញបាទអត់ទេខ្ញុំមិនមានតិចអួយហូនេះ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 ជ្រុញទីតាំងរបស់លោកសម្រាប់ហើយនេះកន្លែងឈៀវនេះតោះតោះតាំងហើយបងប្អូនចាំមើលទៀតតោះចាប់ដើមអើវិញឲ្យខ្លីឲ្យនឹងហ្មងហើយទេអើដល់សងសាយលេបពណ៌ទៀតហ្នឹងណាលេបទេនេះអត់អីអត់អីអត់លេបពណ៌មានលេបដល់ពេលពណ៌នេះលេបពណ៌នេះវិញតែលេបមិនបាយក្រោតហ្នឹងអស់តោះតែលះខ្មៅនោះអត់ត្រូវហើយណាលះខ្មៅនោះអត់ត្រូវហើយត្រូវទេតើតើតើសាកមើលនេះលោកមែននេះណាមែនអត់អត់ទេលេបប៉ុណ្ណាលេបទៅតែចិត្តទៅជឿលោយហូតែជឿសូដាអត់ទេជឿទេទីកាត់យូធំជឿទៅនេះយើងលេងលេងត្រឹមនេះគាត់យើងដាក់ត្រឹមនេះបានហ៎បាទលោកគ្រូអ្នកកំងណាស់នៅលក្ខែវគេថាថតទីយោលោកគ្រូទីពីតារហូតអត់បាទជឿគេថាខ្ញុំសូមឲ្យមានជើងរងអញ្ចឹងហ្នឹងហើយចង់មានជើងបាទហើយយកជើងចាំដល់បាត់មានជើងអូអានេះចាក់ទៅជើងអញ្ចឹងបាទការទៅលោតតែការអត់ទេរសាចាប់បានមកខ្ញុំធំនៅពេលដែលយកមកអត់ពីការរូបយើងទៅដល់មកប៉ុណ្ណឹងតែបើខ្ញុំអត់តែពីការវាបានអស់តែបើសិនយកដល់ទេណាបាទបាត់ខាងហ្នឹងដូចនឹងទៅមកវិញអត់ទេយើងទីដល់ក្រមទៀតតែពេលយើងយកដល់ក្រមទៀតមិនមានមិនទៅទុកដល់បាយឲ្យប្រកបចំជាមួយរបស់ក្រមកណាទីមកចិត្តបាត់ក្រមធ្វើតែនេះចាំបើទៀតយកដល់នេះបាយឲ្យនៅប៉ុនវិញដៃហ្នឹងគេទឹកប៉ុនដាក់វិញបាយវិញយល់ទៅយល់ហើយប៉ុន្តែទៅកម្មវិធីថតយល់យល់ហើយប៉ុន្តែជប់ទៀតដាក់អត់ទេយាយមែនតើបើយកទាំងអស់ហ្នឹងនៅប៉ាត់កូនដៃតើយើងដាក់ទិសទីប៉ុន្តែបើយើងពាក់ជើងស្រួលដាជាងអត់ទេចឹងបើ
អត់ដើរចុះដើរទៅណាដើរក្នុងរង្វង់ដែរខ្ញុំឲ្យយូរយូរទៅដើរទៀតយូរហ្មងអត់ទៅឡើយអញដើរទៅនេះបាទបាទលេងលេងបាត់ណាបាទណាយើយើប៉ុណ្ណាលេងបាទតែកុំឲ្យដល់នេះដល់នេះចូលទៅក្រុមយើយមកខោនេះទៅហាក់មកបាត់ទៅនេះមកទេនេះយើងទៅបាទអរេកុំមកពេកមកពេកដាច់ក្បាលបាទវារៀបកុំមកផុតណាកុំមកពេកមកបានតិចទៀតមកតិចទៀតបាទហើយដាច់ក្បាលទេអូខេបាទអញ្ចឹងចិត្តដាច់កាត់រោដាច់អីក៏ដាច់ចុះដាច់អីដែរអូអីឡាកញ្ញាអូយុវតីសូរីតាបលមកបាទជួយអបអរនេះដែរលោកពុកពុករីតាណាកត់មកហើយនេះទៅថតបត់អេរីតាបោះតោះចូលក្នុងបាត់អីគេថ្ងៃហ្នឹងបាត់បាត់ថ្មីអើបាត់ទេបាត់ថ្មីនឹងបាត់អីបាត់ថ្មីចាអូជម្រាបសួរចាបាទមកដល់ហ្នឹងតាបាត់ដល់ទៅជុំគ្នាល្អហ្នឹងហើយណាបាទឯណាពុកណាប៉ាឯណាបាទសម្បុរលោកអូប៉ាលៃយូរតៃសូរីតាគាត់មកហើយគាត់ដល់នេះមិនបានយឺតម៉េះតាចាលោកអើតឡប់ដើរលឿនណាអរគុណអរគុណតាកំពុងតែថតបត់បត់មួយនេះចាប់តើពុកបើកបើក Facebook មើលស្អាតតែឃើញលោកវុតតាឈ្មោះសូរីតាត្រាច់អញ្ចឹងហើយហើយបត់នេះបត់នេះលោកវុតប្រងប្រងតម្លាក់ឲ្យសូរីតាមែនណាហ៎ខ្ញុំធ្វើភ័យហើយគាត់ជំនួយហើយបងដាក់ឲ្យហើយដាក់គាត់ដាក់ដាក់ដល់បើចង់ជើងឲ្យគេ Facebook ឲ្យគេដឹងសិនដងជើងអីគេសេខួយមានបងសេខួយមានបងតាខួយតាហ្នឹងហើយអាតាមកឃើញអត់មិញហ៎ឃើញអត់តាមិញឃើញឃើញហ្នឹងហើយចឹងអញ្ចឹងបងប្អូនទាំងអស់ហ្នឹងចិត្តបានបត់ថ្មីស្ដាប់មួយទៀតហ៎ជាមួយហេបត់នេះឆ្លងឆ្លើយចឹងឆ្លងឆ្លើយមួយសម្រាប់ហ្នឹងអូឆ្លងឆ្លើយមួយលោកបើសម្រាប់ទៀតហ៎ចឹងហ្នឹងអត់អីទេពីទៀតបានបត់មួយដែលស្រីខួយមានបងជាបត់មួយឆ្លងឆ្លើយជាមួយលោកបិទសម្រាប់ណាទីតាបានប៉រ៉ូលហ្នឹងទិញទិញឲ្យមែនតែនណាទិញមើលបដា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 ទៅកុំអោដោយបីបានល្អមិនកិច្ចកាមេរ៉ាអូខេបាទណា